រឿងព្រេងតកតងនឹងប្រវត្តិព្រះកំបិតស្ដាំដកស្រង់ចេញពីប្រជុំរឿងព្រេងខ្មែរភាគ9សូមរៀបរាប់គោរពតាមបានដឹងតៗគ្នាជាអង្វែងឆ្នាំណាស់មកហើយក្នុងកាលដ៏កន្លងមកហើយនោះតាមបុរាណាចារ្យថ្លែងតមកថាប្រហែលជាក្នុងរជ្ជកាលនៃព្រះបាទទាវង្សអស្ចារ្យដែលទ្រង់សោយរីសម្បត្តិនៅទីក្រុងអង្គរសៀមរាបទ្រង់ត្រាស់ប្រើឲ្យជាងស្មិតម្នាក់យកដែកទៅងួនមួយហាបទៅធ្វើជាព្រះខណ្ឌរាជមួយជាងនោះក៏ទទួលយកទៅធ្វើតាមព្រះរាជបញ្ជាលុះធ្វើបានស្រេចបាច់ហើយក៏នាំយកទៅថ្វាយព្រះរាជាព្រះរាជាទ្រង់ទតយល់ព្រះខណ្ឌនោះទតមិនធួនល្មមនឹងធ្វើដែកដល់អស់មួយហាបសោះក៏ទ្រង់ក្រោធត្រង់ចោតប្រកាន់ជាងនោះថាយកដៃអញទាំងហាបទៅធ្វើឥឡូវបានកំបិតប៉ុនស្លាប់មន់មកឲ្យអញតើយកដៃអញទៅធ្វើអ្វីអស់ទៅឮព្រះរាជាត្រង់ខ្ញាល់ជាងស្មិតភ័យណាស់ក៏ប្រញាប់ក្រាបថ្វាយបង្គំលាដើរទាចេញទៅដោយអោព្រះខាន់នោះដាក់ខាងមុខចុះក្រោមលោកតាជាងចេញផុតបាត់ទៅទើបឃើញអស្ចារ្យគឺផ្ទៃលានព្រះរោងនោះដាច់ចេញពីគ្នាបីដូចគេកាត់នំចាហួយព្រះករណាទ្រង់យកការអស្ចារ្យដូច្នោះក៏ប្រើអាមាត្យឲ្យតាមរកជាងស្មិតវិញតែតាមមិនទាន់គ្រាន់តែបានដំណឹងថាព្រះខាន់នោះជាងស្មិតបានកាច់បំបាក់ជាពីរហើយបោះចោលទៅក្នុងទឹកទន្លេសាបត្រង់កន្លែងប្រសពមុខព្រែកដែលហូរចាក់មកពីស្រុកជីក្រែងព្រះរាជបំរើនោះតាមទៅទៀតក៏បានដឹងថាកាលជាងស្មិតចេញផុតអំពីនោះទៅគាត់បានទៅដល់រោងជាងធ្វើដែកមួយក៏ចូលទៅសុំទឹកគេផឹកគេដងទឹកមួយផ្ដិលមកឲ្យគាត់គាត់ថាផឹកមិនឆ្អែតទេប្រើគេឲ្យយកក្អមឬខ្វាងទៅដងទឹកមុខទៀតទើបផឹកឆ្អែតជាងស្មិតនោះប្រាប់ជាងដែកថាកាលណាតាបានផឹកទឹកឆ្អែតហើយចាំតាជួយធ្វើកំបិតពុថៅឲ្យប៉ុន្តែនៅកន្លែងរោងជាងនោះក្អមក៏គ្មានខ្វាងក៏គ្មានតើបានអ្វីយកទៅដងទឹកជូនគាត់ជាងស្មិតទាដងកាប់មកកាន់ហើយសួរទៅជាងដែកថាមួយថ្ងៃពូឯងធ្វើកំបិតទូថៅបានប៉ុន្មានជាងដែកឆ្លើយថាបានមួយឬពីរជាងស្មិតក៏បង្គាប់ថាណ៎ហើយបើគ្មានអ្វីទេចូលយកជាលនេះទៅដងទឹកមកឆាប់មកចាំតាជួយធ្វើឲ្យបានច្រើនប៉ុន្តែមុននឹងទៅដងទឹកចូលចៅឯងជញ្ជូនដែកនឹងឈូងទាំងប៉ុន្មានមកចាក់ចូលក្នុងឡនេះឲ្យអស់សិនសឹមទៅមេជាងនិងកូនជាងដែកក៏នាំគ្នាធ្វើតាមហើយចេះតែនឹកក្នុងចិត្តថាជីដូនជីតាម៉ែឪណាធ្វើដែកដូច្នេះហើយអាចយកជាលទៅដងទឹកជាប់ប៉ុន្តែចិត្តនៅតែនឹកដៃតែធ្វើដោយគិតថាធ្វើតាមគាត់ប្រើតែចុះជាប់ទឹកឬមិនជាប់ទឹកស្រេចនៅលើគាត់ចំណែកតាជាងស្មិតនោះក៏ប្រើកូនជាងឲ្យខំសប់ភ្លើងឆេះទ្រូឡើងមិនយូរប៉ុន្មានដែកនឹងឈូងក៏ឆេះភ្លឺរន្ទាលឯជាងដែកដែលទៅដងទឹកលុះមកដល់កន្លែងវិញដាក់ជាលចុះពីលើស្មាឃើញទឹកជាប់នៅពេញជាលក៏នឹកស្ញែងហើយឆ្ងល់ថាយីជាលនេះម្ដងនេះក៏ដកទឹកជាប់ដូចគេដងទឹកនឹងក្អមឬខ្វាងរួចប្រាប់ទៅតាជាងស្មិតនោះថាទឹកខ្ញុំដងបានមកហើយសូមតាពិសាឲ្យឆ្អែតទៅតានោះក៏លើកទឹកផឹកទាល់តែអស់មួយជាលហើយប្រាប់ទៅជាងដែកថាតាធ្វើរបស់ឲ្យចៅបានសពគ្រប់ហើយរួចក៏លាចេញទៅមួយរំពេចមេជាងនឹកឆ្ងល់ថាតានោះគាត់ធ្វើដូចម្ដេចក៏ថាឲ្យអស់ភ្លាមក៏សួរទៅកូនជាងថាតានោះគាត់ធ្វើដូចម្ដេចអំបញ្ញមិញនេះឯងមានមើលគាត់ទេអត់ឃើញគាត់ធ្វើអ្វីទេឃើញតែប្រើឲ្យខំប្រឹងសັບភ្លើងឆេះទ្រោឡើងដើម្បីគាត់នឹងធ្វើឲ្យបានឆាប់បើបានទឹកមកផឹកហើយគាត់នឹងអាលប្រញាប់លាទៅទៀតជាងដែកឬដូច្នោះមិនចេញស្ដីទេគ្រាន់តែនឹកទោចចិត្តហើយប្រញាប់យកដង្កាប់ទៅកាយដែកចេញក្រែងឆេះខូចអស់ស្រាប់តែវេជ្ជនោះឡើងឃើញសុទ្ធតែប្រដាប់ប្រើប្រាស់គ្រប់យ៉ាងមានតាំងពីកំបិតពូថៅពុនលៀករហូតដល់រណាដៃស្វានដៃខួងពួកជាងឃើញអស្ចារ្យដូច្នោះក៏ជំនុំគ្នាថាតានឹងហើយប្រហែលជា
ព្រះពិស្ណុកាទេដឹងបើដូច្នេះយើងរត់ទៅតាមសួរគាត់មើលតើដើម្បីនឹងយកជមរៈគេត្រូវធ្វើដោយបដិសថាហើយក៏នាំគ្នារត់តាមទៅមួយសន្ទុះក្រោយមកមើលទៅមុខឃើញតានោះដើរលឹមលឹមក៏ស្រែកហៅគាត់ឲ្យឈប់តែគាត់មិនព្រមឈប់សោះទើបស្រែកសួរពីចម្ងាយថាតាអើយតាយមរៈតើគេធ្វើដោយបដិសខ្លះអាណិតជួយប្រាប់ខ្ញុំផងតានោះស្រែកប្រាប់មកវិញថាធ្វើដូចខ្មាស់ម៉ែអាឯងទៅបានហើយឮចម្លើយតែប៉ុណ្ណឹងក៏បាត់តានោះទៅរកមើលមិនឃើញពួកជាងនាំគ្នាត្រឡប់មកជំរំវិញហើយនាំគ្នាធ្វើពិសោតាមពាក្យគាត់យកជាមរៈបានមែនទើបប្រាប់តតគ្នារហូតមកនិយាយអំពីព្រះរាជបម្រើដែលស្ដេចប្រើឲ្យតាមរកជាងស្មិតព្រះខ័ននោះលុះទៅតាមរកមិនឃើញបានតែដំណឹងដូចខាងលើក៏នាំយកមកក្រាបទូលព្រះរាជាព្រះរាជាក៏ទ្រង់ត្រាស់ឲ្យមួយទឹកទន្លេត្រង់កន្លែងដែលបោះព្រះខ័នហើយឲ្យរាវរកឲ្យខាងតែឃើញពួកនាមមើលក៏កែបណ្ដារិះឲ្យចុះរាវរកតាមព្រះរាជបំណងគ្រានោះពួកអនេកជនចិនដែលមកនៅក្នុងស្រុកខ្មែរក៏ខំនាំគ្នាចុះមួយរាវរកដែរដើម្បីបំពេញព្រះតីព្រះមហាក្សត្រពួកអ្នកចុះរាវរកនោះមានគ្រោះថ្នាក់ដល់ជីវិតជាច្រើនដោយប៉ះពៀទៅលើមុខកំបិតអ្នកខ្លះដាច់ដៃជើងខ្លួនឃើញហេតុអស្ចារ្យដូច្នេះអង្គទូតចិនក៏មកជំនុំគ្នានឹងនាមមើលខ្មែរថារឿងនេះបើចេះតែប្រើមនុស្សឲ្យទៅស្លាប់បែបនេះតទៅទៀតឃើញថាមិនសមហេតុផលសោះដូច្នេះសូមឲ្យស្ដេចខ្មែរធ្វើពលិកាបួងសួងឡើងឲ្យយកកំបិតអស្ចារ្យនោះបានកុំឲ្យមានគ្រោះថ្នាក់ដល់រាជប្រជាតទៅទៀតព្រះមហាក្សត្រខ្មែរក៏ទ្រង់ព្រះបញ្ជាឲ្យរៀបធ្វើពិធីបួងសួង7យប់7ថ្ងៃរួចទើបប្រើឲ្យចុះទៅរាវរកម្ដងទៀតពួកខ្មែររើសបានមួយកំណាត់ខាងដងនៅទិសខាងជើងឯពួកចិនរើសបានមួយកំណាត់ខាងចុងផ្លែនៅទិសខាងត្បូងទើបសុំអនុញ្ញាតពីស្ដេចខ្មែរដើម្បីយកកំបិតនោះទៅថ្វាយស្ដេចខ្លួនទុកជាអនុស្សាវរីយ៍ឯព្រះមហាក្សត្រខ្មែរទ្រង់បង្គាប់ឲ្យធ្វើស្រោមដាក់រួចតម្កល់លើពានមាសទុកជាព្រះខ័នរាជដោយតាំងឲ្យហៅថាព្រះកំបិតស្ដាំព្រោះរកឃើញនៅខាងស្ដាំហើយទ្រង់ចាត់ឲ្យអ្នកថែរក្សាមើលការខុសត្រូវរហូតមកឯអ្នកថែរក្សានោះទ្រង់ឲ្យរើសយកតែម៉ោដំរីដែលចេះស្ទាត់ខាងពិធីរំងាប់ចង្រៃដំរីជាងម៉ោឯទៀតដូចជារំងាប់ព្រាត់ប្រកម្មសម្រាប់ប្រើតាក់ដំរីជាដើមម៉ោនោះមានឈ្មោះហៅថាម៉ោថាវវចនានុក្រមខ្មែរថាម៉ោចាស់ទុំជាគ្រូឬជាអធិបតីលើម៉ោដំរីក្នុងពួកឬក្រុមមួយមានក្រុមងារជាព្រះសិទ្ធិពរមានម៉ោពីរអ្នកទៀតគឺម៉ោស្ដាំនិងម៉ោឆ្វេងនៅឯបនិងម៉ោធំនោះម៉ោទាំង3អ្នកនេះត្រូវមានស័កយុសធំជាងម៉ោទាំងពួងថែមទាំងត្រូវថែរក្សាព្រះកំបិតស្ដាំតវងត្រកូលផងគឺថែរក្សាតពីឪពុកទៅកូនដល់រាប់ទៅដល់មកក្នុងរជ្ជកាលស្ដេចគំលុងខ្លះថារជ្ជកាលព្រះបាទជ័យវរ្ម័នទី7មានក្សត្រីមួយអង្គជាបុត្រីដំណរវងអំពីមុនមកមានរូបឆោមលោមពណ៌ល្អគួរជាទីចាប់ចិត្តស្ដេចគំលុងនោះចង់បាននាងតែនាងមិនព្រមស្រឡាញ់ហើយភ័យខ្លាចតែស្ដេចនោះធ្វើការមិនគប្បីមកលើរូបកាយនាងនាងក៏នាំបរិវារចេញចាកទីកន្លែងឆ្លងទន្លេសាបមកនៅឯស្រុកពោធិ៍សាត់នៅវេលាធ្វើដំណើរមកនោះមានសេនាបតីម្នាក់ជាចក្រីនិងលោកគ្រូចៅអធិការវត្តក្រពុំរត់ព្រះនាមកែងព្រមទាំងបរិពារដតីទៀតជាច្រើនហែតាមមកជាមួយផងមកដល់ភ្នំទំលាយក៏នាំគ្នាតម្រង់ទៅភ្នំថ្មកែវមកដល់លើភ្នំនោះជាកន្លែងដាច់ស្រយាលពិបាកនឹងរោគទឹកផឹកណាស់តែលោកចក្រីនោះឆ្លាតក៏ចាត់ទីហានឲ្យដើររោគឃើញអណ្ដូងទឹកមួយក៏ប្រើឲ្យគ្របលាក់រួចកុំឲ្យអ្នកណាមាត់ឲ្យសោះបន្តិចក្រោយមកព្រះនាងអស់ព្រះកាយពលក៏ទ្រង់បញ្ជាឲ្យឈប់ហើយចាត់សេនាមាត្រឲ្យរោគទឹកមកថ្វាយតែគ្មានអ្នកណាមួយរោគទឹកបានសោះអ្នកបម្រើដែលចេញទៅតាមបង្គាប់ព្រះនាងក៏ត្រឡប់មកវិញទៅទីស្រីខ្លាំងណាស់ព្រះនាងក៏បញ្ចេញវាចាថាបើលោកអ្នកណារោគទឹកឲ្យខ្ញុំផឹកបាន
ខ្ញុំនឹងព្រមទទួលយកធ្វើប្តីលោកមន្ត្រីឮដូច្នោះមានសេចក្តីត្រេកអរឥតឧបមាដោយត្រូវតាមបំណងដែលខ្លួនបានគិតទុកក៏ចេះតែធ្វើរឹកអល់ឯករេរាចាត់អ្នកនេះម្ដងចាត់អ្នកនោះម្ដងលុះតែនាងពលពាកដដែលនោះគម្រប់3ដងយ៉ាងពេញវគ្គទើបមន្ត្រីនោះនាំពលសេនាចេញទៅដងទឹកនោះបានមកថ្វាយព្រះនាងហើយថ្លែងរៀបរាប់អំពីការដែលខ្លួនខំខ្នះខ្នែងរកទឹកមកថ្វាយឲ្យខាងតែបានអណ្ដូងថ្មនោះអ្នកស្រុកសន្មតហៅថាអណ្ដូងចក្រីជាប់រហូតមកអណ្ដូងនោះស្ថិតនៅពាក់កណ្ដាលផ្លូវពីភូមិគុំនំទៅភូមិទុំឡាយក្នុងឃុំខ្សាំងស្រុកក្រវាញតែតាមរឿងដំណាលថាលោកចក្រីនោះស្រឡាញ់សត្រីនោះពុំបានទេព្រោះនាងដឹងកលល្បិចអាក្រក់ក៏កើតសេចក្តីគំនុំគុំគួនទើបជាប់ជាភូមិមួយឈ្មោះថាភូមិគុំនំហើយคล้ายๆមកជាភូមិគុំនំវិញហើយភូមិទំលាយដែលជាប់មកអំពីការដើរកាត់ព្រៃធ្លាយពីម្ខាងទៅម្ខាងក៏คล้ายទៅជាភូមិទំឡាយវិញចំណែកឯពួកមថាវដែលព្រះបិតាព្រះនាងតែងតាំងឡើងនោះពុំបានទៅតាមព្រះនាងទេតែនាំគ្នាទៅអាស្រ័យនៅនឹងភូមិផ្ទះស្ដៅភូមិត្រាញពងរូលក្នុងឃុំរកាតស្រុកភ្នំក្រវាញរាល់ឆ្នាំតែដល់ខែពិសាខមថៅតែងប្រជុំពួកមទាំងឡាយមកធ្វើពិធីហូតព្រះកំបិតស្ដាំដើម្បីមើលហេតុភេទក្នុងនគរឯព្រះកំបិតស្ដាំនោះដំណឹងថាគេឥតទុកនៅលើផ្ទះមថៅទេគេធ្វើអាស្រមមួយនៅទីបូពាឬនៅឯសានផ្ទះមថៅតំកល់នៅជាយភូមិជាមួយនឹងរបស់ឯទៀតជាបរវាមានត្រាស្នែងសម្រាប់ផ្លុំ8គឺស្នែងធំមួយគូស្នែងក្របីជំទើមួយគូស្នែងក្របីស្ទៀវមួយគូនិងសម្បកខ្យងហ៊ានមួយគូកាលណាគេរៀបគ្រឿងប្រដាប់ពូជាស្រេចហើយទើបគេទៅនាំព្រះកំបិតស្ដាំនោះមកតម្កល់ក្នុងរោងពិធី